នឹងពពាក់ទៅដោយសបាទសគឺអូហូអេមសេមហ្មងសហ្នឹងបាទសហ្នឹងគឺសបាទប្រភេទតេឡេបាទបាទខ្ញុំបាទនឹងបញ្ឆេះបាទពុកម៉ែបងប្អូនបញ្ឆេះឲ្យមើល បែនគាត់ចាំបាច់បារាំង2ឆ្នាំទេបាទបានល្មមបាទអានោះប្រភេទនោះគឺយើងស្រាប់បែនបាទប្រភេទនេះគឺយើងបែនបាទស្រួលបាទប្រភេទហ្នឹងគឺយើងប្រើបានចំណាយមុនប្រើបានសម្រាប់លាងទឹកគឺងាយបាទងាយបាទត្រង់យើងចង់ដឹកក៏បានយើងចង់បាញ់ឆ្នាំក៏បានបាទប្រភេទបែនបើកាមេរ៉ាបាញ់ទៅបែនប្រភេទបែនគឺមុំបាទបែន2តោនកន្លះប្រភេទហ្នឹងគឺយើងបំពាក់បែនបាទប្រភេទបែនហើយម៉ាស៊ីនរបស់វាក៏អត់ពិបាករកទេបាទម៉ាស៊ីនវាគឺបារាំងទីធម្មតាក៏បែនបានដែរបងប្អូន ប្រភេទហ្នឹងគឺយើងចំណេញបាទចំណេញប្រេងបាទប្រេងឥឡូវឡើងថ្លៃអញ្ចឹងយើងប្រើម៉ាស៊ីនមួយហ្នឹងគឺចំណេញប្រេងបាទក្នុងមួយថ្ងៃយើងប្រើត្រឹមតែ5ទៅ6លីត្រទេបាទយើងនិយាយឲ្យច្រើនថា8លីត្រទៅចុះក្នុងមួយថ្ងៃបាទបងប្អូនគឺចំណេញប្រេងច្រើនបាទចំណេញច្រើនមែនទេយើងបានទៅបានបានគឺអត់នេះទេបាទគឺស្រួលបាទតែនឹងគឺស្រួលណាតូចបាទ ប្រភេទហ្នឹងគឺបែនខ្នាតតូចបាទបែនហ្នឹងគឺយើងមានកលឹះមានអីបាទមានកលឹះមានអីស្រួលបួលបាទអត់ពិបាកទេបាទប្រភេទបែនហ្នឹងគឺយើងបំពាក់កលឹះពាក់អីឲ្យអត់ពិបាកយើងមកចោះមកដំចោះអីទេបាទប្រភេទហ្នឹងគឺយើងមានកលឹះមានអីសម្រាប់យើងចាប់ខ្លួនឯងអីខ្លួនឯងបាទមកស្រួលពុកម៉ែបងប្អូនខ្ញុំបាទអត់មានអីច្រើនទេបាទពុកម៉ែបងប្អូនជួយគ្រប់គ្រងបាទស្នាដៃកូនខ្មែរបាទកូនខ្មែរក៏ធ្វើបានដែរបាទជួយគ្រប់គ្រងបាទខ្ញុំបាទអរគុណច្រើនពុកម៉ែបងប្អូនបាទ។